បញ្ជាការដ្ឋានវិស្វកម្មអគ្គបញ្ជាការអញ្ជើញចូលរួមក្នុងពិធីបុណ្យកាន់បិណ្ឌវេនទី4នៅវត្តច័ន្ទបរិវង្សនាព្រឹកថ្ងៃសៅរ៍4រោចខែផតបុត្រឆ្នាំរោងចត្វាស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី21ខែកញ្ញាឆ្នាំ2024អៃដាមនាយឥដាមសណីខ្វាន់សៀមអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការបញ្ជាការដ្ឋានវិស្វកម្មអគ្គបញ្ជាការនិងលោកជំទាវខ្វាន់វណ្ណាព្រមទាំងអៃដាមអូដាមសណីឯកអៃដាមអូដាមសណីតូមេបញ្ជាការបញ្ជាការរងបញ្ជាការដ្ឋានវិស្វកម្មអៃដាមស្នងការរងនាយកាយឡ័យមេបញ្ជាការកងឯកភាពនាយទាហានរងពលទាហានទាំងអស់នៃបញ្ជាការដ្ឋានវិស្វកម្មរួមនឹងក្រុមគូសាយ៉ាងច្រើនកកអញ្ជើញចូលរួមក្នុងពិធីបុណ្យវេនទី4នៃពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិនៅវត្តច័ន្ទបរិវង្សស្ថិតក្នុងសង្កាត់សំរោងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញបន្ទាប់ពីការគោរពថ្វាយភួងផ្កាបូជាធូបទៀនចំពោះព្រះពុទ្ធរូបនមស្ការព្រះរតនត្រ័យតាមគន្លងព្រះពុទ្ធសាសនារួចមកអៃដាមនាយឥដាមសណីខ្វាន់សៀមរួមនឹងអៃដាមមេបញ្ជាការរងព្រមទាំងពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដោយបានធ្វើពិធីនមស្ការព្រះរតនត្រ័យបង្សុកូលរាល់បាត្រឧទ្ទិសកុសលផលបុណ្យជូនដល់ដួងវិញ្ញាណខន្ធបុព្វការីជនមានមេត្តាបិតាញាតិកាទាំង7សន្តានដែលលោកបានចែកឋានទៅកាន់លោកខាងមុខព្រមទាំងអតិកសលជូនដល់ដួងវិញ្ញាណខន្ធនាយទាហានរងនៃកងកម្លាំងវិស្វកម្មគ្រប់ចំនួនដែលបានពលីជីវិតក្នុងការបំពេញភារកិច្ចជំនាញវិស្វកម្មដើម្បីបពុះការពារជាតិមាតុភូមិនាពេលកន្លងមកសូមឲ្យទទួលបាននៅផល្លានុសង្ឃដែលអៃដាមលោកជំទាវថ្នាក់ដឹកនាំទាំងអស់លោកស្រីដែលអតិសតាមរយៈប្រសង់ជាស្រ័យបុណ្យនៅរដូវកាលបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌនេះសូមឲ្យអំណាចអនុសង្ឃទាំងឡាយជួយត្រួតត្រងឲ្យវិញ្ញាណខន្ធអៃដាមលោកអ្នកទាំងនោះទៅកាន់ទីសោយសុខក្នុងឋានសុគតិភពកំបីឃ្លៀងឃ្លាតឡើយអៃដាមនាយឥដាមសណីខ្វាន់សៀមបានមានប្រសាសន៍បញ្ជាក់ថាពិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌក៏ដូចជាបុណ្យផ្សេងផ្សេងគឺប្រព្រឹត្តធ្វើឡើងក្រោយថ្ងៃជ័យជំនះ7មករាឆ្នាំ1979បន្ទាប់ពីរបបប្រល័យពូជសាសន៍ប៉ុលពតបានដួលរលំហើយក្រោមការបើកទូលាយរបស់រដ្ឋាភិបាលកម្ពុជាក្នុងកិច្ចដឹកនាំរបស់សម្ដេចមហាវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាធ្វើឲ្យប្រទេសជាតិមានសន្តិភាពនិងការអភិវឌ្ឍលើគ្រប់វិស័យក្នុងនោះក៏បានធ្វើឲ្យវិស័យព្រះពុទ្ធសាសនានិយាយរួមនឹងដោយឡែកពិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌជាប្រពៃណីទំនៀមទម្លាប់ក៏បានប្រព្រឹត្តទៅជារៀងរាល់ឆ្នាំហើយពុទ្ធសាសនិកជនយើងក៏បាននាំគ្នាប្រព្រឹត្តប្រណិប័តរៀងមកតាំងពីថ្ងៃជ័យជំនះ7មករាឆ្នាំ1979រហូតដល់បច្ចុប្បន្ននេះអៃដាមហ្វាន់សៀមបាននាំយកនៅទេយ្យទានសម្ភារៈបរិខាគ្រឿងឧបភោគបរិភោគរួមមានបច្ច័យសរុបចំនួន16,330,000 រៀលនិងប្រាក់ដុល្លារចំនួន1,850 ដុល្លារស្លាដក159កញ្ចប់អង្ករ2000គីឡូក្រាមភេទជ្ជៈ19កេសទឹកសុទ្ធ33កេសទឹកត្រីទឹកស៊ីអ៊ីវ48យូត្រីខ10កេសទឹកដោះគោខាប់5កេសថ្នាំពេទ្យ30ប្រអប់សប៊ូដុសខ្លួន50ដុំសប៊ូម្សៅ10គីឡូក្រាមសៀងផ្អែម30គីឡូក្រាមប្រេងឆា2គីឡូក្រាមមើមខ្ទឹមស3គីឡូក្រាមតែ5គីឡូក្រាមនិងសម្ភារៈបាំងស្កូល1ឈុតធំ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia